អីសួរហើយចាំកន្លះម៉ោងអីទៀតសូមយើងអង្គុយជុំគ្នាដើម្បីបដូររលកសញ្ញាគ្នា1ម៉ោងហើយសូមចេញទៅផ្ទះចឹងមានសំណួរអីទេមានសំណួរលើកដៃ ចង់ឲ្យសួរអីគេ បាទ ចង់សួរចង់ប្រាប់ថាឲ្យចង់សួរសំណួរអីគេ សួរអីក៏បានដែរ តកតងនឹងពុទ្ធ តកតងនឹងពធហ្នឹងទៅណាអូហ្នឹងហើយចាប់ថតទៅយ៉ាងហ្នឹងអញ្ចឹងប្អូនសួរធ្វើម៉េចឲ្យបានឆាប់ស្ងប់អញ្ចឹងយើងត្រូវដឹងថាគោលដៅសមាធិដើម្បីអីហ្នឹងហើយយើងតាំងពីតូចមកចិត្តយើងហត់ណាស់ឃើញគិតឮគិតធំក្លិនគិតហើយអត់ឃើញអត់ឮអីសោះក៏គិតដែរបើកតែភ្នែកឡើងភ្ញាក់ពីដេកឡើងគិតរឿងអីគិតរឿងខាតចំណេញរឿងឈឺចាប់រឿងអីហ្នឹងហើយហើយអឺពេលបាយក៏គិតពេលដេកក៏គិតអញ្ចឹងគិតគិតខ្លាំងមែនទែនចិត្តលែងចេះសម្រាពេលថ្ងៃគិតហុយដូចផេះពេលយប់គិតឆេះដូចភ្លើងហើយទីបំផុតគិតសិតតែរឿងអត់ប្រយោជន៍សិតតែជាគំនិតប្រឌិតគំនិតប្រឌិតអឺ បញ្ហាមាន 10% ទេតែខួរក្បាលផលិតគំនិតប្រឌិតហ្នឹង 90% ហ្នឹងហើយជួនកាលអាអត់មានរឿងមួយស្វាមីភរិយាសោះហ្នឹងប្រឌិតខួរក្បាលប្រឌិតនិពន្ធរឿងវែងឆ្ងាយមករហូតដល់ឆ្លោះគ្នាអញ្ចឹងចិត្តយើងអត់ចេះសម្រាកសោះដល់សមាធិនេះគឺជាការសម្រាកចិត្តរៀនសម្រាកហ្នឹងហើយរៀនសម្រាកអញ្ចឹងគោលដៅរបស់សមាធិគឺដើម្បីបានឯកកតាចិត្តឯកកតាចេតសិកហ្នឹងគឺឲ្យចិត្តស្ងប់ណាចិត្តស្ងប់អញ្ចឹងកម្មដ្ឋានដែលយើងគួរអនុវត្តមុនគេគឺការពិនិត្យខ្យល់ដង្ហើមហ្នឹងហើយគោលដៅរបស់វាបើរាយមេខ្លាំងយើងរាប់ខ្យល់រាប់ខ្យល់ខ្យល់ចូលមួយចេញមួយរាប់ថាមួយហ្នឹងហើយរាប់រាប់ឲ្យដល់ត្រឹម8ដើម្បីតំណាងមគ្គអង្គ8ណាកាលណារាប់តិចជាង5ធ្វើឲ្យចិត្តចង្អៀតកាលណារាប់លើសពី8លើសពី10ណាអាហ្នឹងចិត្តទៅជារាយមាយអញ្ចឹងយកត្រឹម8តំណាងមគ្គអង្គ8ហើយសម្រាប់1មកវិញណាខ្យល់ចូលមួយចេញមួយរាប់1ចូលមួយចេញមួយរាប់2ចូលមួយចេញមួយរាប់3អញ្ចឹងណាហ្នឹងហើយនឹងបើចិត្តរាយមាយខ្លាំងឬមួយក៏អត់ដឹងខ្យល់ប៉ះច្រមុះសោះហ្នឹងហើយបើដឹងខ្យល់ប៉ះច្រមុះយើងដកឲ្យវែងមួយទៅដឹងខ្យល់ប៉ះតម្កល់ចិត្តដឹងត្រង់កន្លែងខ្យល់ប៉ះហ្នឹងហើយគឺតម្កល់ចិត្តនៅលើផ្នែកកម្រើកនៃរាងកាយដើម្បីកុំឲ្យចិត្តនឹងមានពេលទៅគិតរឿងអត់ប្រយោជន៍កាលណាយើងគិតគិតជាប់រឿងអតីតកាលឈឺចាប់រឿងកន្លងហួសយើងនឹងកើតជំងឺ depression ធ្លាក់ទឹកចិត្តណាកាលណាយើងព្រួយបារម្ភពីអនាគតខ្លាំងពេកណាព្រួយអនាគតកូនព្រួយអនាគតខ្លួនឯងប្តីសីប្រទេសជាតិអីអីពិភពលោកអីអីហ្នឹងយើងកើតជំងឺមួយឈ្មោះថាជំងឺ anxiety ជំងឺថប់បារម្ភហ្នឹងហើយដល់ពេលនេះខួរក្បាលវាបំលែងណាកាលណាយើងគិតព្រួយគិតខឹងជាប់ជាប់វាបំលែងចេញភ័យភ័យភើតភើតភើតភ័យខ្លាចស្លាប់ភ័យខ្លាចឈួតភ័យខ្លាចគេបោះបង់ចោលភ័យខ្លាចទីប្រជុំជនភ័យខ្លាចចេះតែភ័យភ័យមួយថ្ងៃ20 30ដងភ័យភើតភើតភើតមុខនឹងមើលទៅមុខភ័យហ្មងហ្នឹងហើយមុខឡើងជ្រួញអស់ហ្នឹងហើយរឹងអស់ហើយសាច់ដុំធ្គាមអស់ហ្នឹងជ្រួញសាច់ដុំកអីហ្នឹងហើយដល់អញ្ចឹងទីបំផុតលេបថ្នាំបំបត្តិភ័យណា យើងធ្វើម៉េចដើម្បីកុំឲ្យវាមានបញ្ហានឹងកើតឡើង គឺសមាធិដោះស្រាយបានពិភពលោកពងយកទៅប្រើពេញទំហឹងហ្នឹងហើយសភារបស់ប្រទេសធំធំមុនចូលប្រជុំអង្គុយសម្រាកមើលខ្យល់ដង្ហើមណាហ្នឹងហើយដើម្បីចិត្តនឹងមានលំនឹងសិនឲ្យមាន balance សិនបានចូលជជែកគ្នាអញ្ចឹងបើសិនជាដឹងខ្យល់ប៉ះត្រង់រុនច្រមុះតម្កល់ចិត្តដឹងត្រង់កន្លែងប៉ះខ្យល់ប៉ះគឺយកចិត្តមកដឹងខ្យល់ប៉ះប៉ះប៉ះចងជាប់ចងឲ្យជាប់អាកន្លែងប៉ះហ្នឹងណាហ្នឹងហើយដល់ចងបានមកដង្ហើមពីដង្ហើមវាទៅគិតទៀតដែរដល់ទៅគិតដឹងដឹងប្រឡែងចោលប្រមូលចិត្តមើលអាប៉ះហ្នឹងទៀតមើលដដែលដដែលដដែលរហូតដល់វាផ្លាស់ប្ដូរផ្នត់ទម្លាប់របស់វាវាដាក់ប៉ាប់ស៊ុបសួនជាមួយនឹងការដឹងខ្យល់ហ្នឹងតែម្ដងហ្នឹងហើយ ព្រោះអាហ្នឹងគឺតាមដឹងខ្យល់តាមដឹងខ្យល់ចង់និយាយថាពេលដែលចិត្តយើងរីមាយយើងដឹងប្រឡែងចោលប្រមូលចិត្តដឹងខ្យល់អាហ្នឹងគឺតាមដឹងខ្យល់មិនមែនតាមពីច្រមុះមកពោះពោះមកច្រមុះឯណាហ្នឹងហើយហើយរាប់ខ្យល់ដឹងខ្យល់តាមដឹងខ្យល់រក្សានិមិត្តរក្សានិមិត្តគឺរក្សាខ្យល់ប៉ះហ្នឹងណាហ្នឹងហើយប៉ះប៉ះឲ្យជាប់ចឹងហ្នឹងហើយដល់ពេលចិត្តនឹងឯងវាបដូរខួរក្បាលបដូរផ្នត់ទម្លាប់វាវាដឹងអាប៉ះប៉ះហ្នឹងដំបូងវាស្ទុះទៅគិតដល់ស្ទុះទៅសតិទាញយកមកដឹងវិញស្ទុះទៅគិតសតិទាញដឹងមកវិញមកស្ទុះចុកជើងចង់ដាច់ដឹងប្រឡែងវាមើលខ្យល់វិញធ្វើចឹងដដែលដដែលខួរក្បាលបដូរផ្នត់ទម្លាប់របស់វាគឺវាលែងគិតហើយលែងតោងអារម្មណ៍គិតណាវាថយមកដឹងខ្យល់សុបសួនជាមួយការដឹងខ្យល់ទីបំផុតវាប្រឡែងខ្យល់ចោលទៀតហ្នឹងហើយអញ្ចឹងការលើកចិត្តឡើងកាន់ខ្យល់ដង្ហើមហៅថាវិតកៈដល់តាមដឹងខ្យល់ហៅថាវិចារៈដល់ហើយទៅចិត្តនឹងចាប់ផ្ដើមឆ្អែតថ្លាព្រោះវាលែងតោងអារម្មណ៍មកគិតមកអីឲ្យហត់ណាដល់អញ្ចឹងវាឆ្អែតថ្លាហៅថាបៃតិដល់ហើយសុខក្នុងភ្នែនសុខស្រួលឆ្ងាញ់ក្នុងភ្នែនហ្នឹងសុខៈហើយចិត្តនឹងមូលស្មើក្នុងអារម្មណ៍តែមួយឯកកតាមានលំដាប់លំដោយ5យ៉ាងហ្នឹងឈ្មោះថាពលត្រូវបឋមឈានហ្នឹងហើយពលត្រូវបឋមឈានធម៌ដែលរារាំងរារាំងមិនឲ្យកើតបឋមឈានហ្នឹងឈ្មោះថាអីណាដឹងឈ្មោះថានិវរណៈ5ហ្នឹងហើយនិវរណៈ5ចិត្តយើងបរិសុទ្ធដោយសមាធិចិត្តយើងល្អក់ដោយនិវរណៈ5និវរណៈ5ទី1កាមឆន្ទៈកាមឆន្ទៈមួយថ្ងៃមួយថ្ងៃគិតតែចង់បានចង់បាននេះចង់បាននោះចង់បាននេះហ្នឹងហើយចង់បានគេរូបស្អាតចង់ឃើញគេខោអាវស្អាតអីចឹងណាអាហ្នឹងកាមឆន្ទៈអញ្ចឹងធ្វើឲ្យចិត្តហ្នឹងល្អក់កកចិត្តហ្នឹងមិនបរិសុទ្ធដោយសារតែកំណត់ចង់បានហ្នឹងតបមកព្យាបាទៈចិត្តហ្នឹងទើសដើរទើសគេខឹងទើសនេះទើសនោះទើសនេះទើសនោះខឹងគិតខឹងរហូតដល់គិតចង់ព្យាបាទឲ្យគេហិនហោចឲ្យគេវិនិច្ឆ័យអីហ្នឹងអាហ្នឹងធ្វើចិត្តយើងឲ្យល្អក់ធម្មជាតិពីរដឹងកាមឆន្ទៈព្យាបាទៈហើយបានអត្តចៈកុកចៈក្តៅក្រហាយរាយមាយហ្នឹងតែគិតខឹងក្រោធខ្លាំងក្តៅក្រហាយរាយមាយល្វើល្វាយហ្នឹងហើយរួចហើយបានថៃនមិទ្ធៈគឺងុយដេកហើយរុញរាខ្ជិលងោកងុយហ្នឹងហើយអង្គុយហណាត់មើលខ្យល់ដង្ហើមចុះឡើងឡើងងោកហ្មងហ្នឹងហើយហ្នឹងហើយហ្នឹងហើយត្រូវដឹងដឹងថាហ្នឹងជាថៃនមិទ្ធៈហើយថយមកបណ្ឌិតមើលលក្ខណៈរបស់វាហ្នឹងហើយហើយពង្រឹងស្មារតីងោកងុយខ្លាំងមែនទែនក្រោកឡើងលុបមុខលុបមុខឬក៏ដើរចក្រមឲ្យបាត់ងុយអង្គុយទៀតអង្គុយទៀតអញ្ចឹងហើយបន្តមកទឹកចុងក្រោយវិជិកិច្ឆាសេចក្តីសង្ស័យសង្ស័យនឹងពុទ្ធមានមែនអត់ពធមានមែនអត់កម្មនឹងមានមែនអត់ស្លាប់នឹងកើតទៀតឬអត់អីហ្នឹងណាអាហ្នឹងគឺបញ្ញាទិន្នន័យធម៌ដែលយើងបានស្ដាប់ធម៌ហ្នឹងវានឹងចេញមុខដោះស្រាយដល់ពេលចម្ងល់សេចក្តីសង្ស័យសន្ទិសសង្ស័យនឹងចេញមកយើងដោះស្រាយមួយវាបើដោះស្រាយមិនដាច់ស្រេចទេចាំសែបគប់សប្បុរសសាកសួរសប្បុរសហ្នឹងហើយអញ្ចឹងអន្តៈរារាំងមិនឲ្យចិត្តស្ងប់ហ្នឹងគឺនិវរណៈ5ហ្នឹងត្រូវស្គាល់មុខវាឲ្យច្បាស់តែពេនភ្នែនវាចេញមកស្គាល់ប្រភេទវាឲ្យច្បាស់ហ្នឹងហើយបើសិនជាចេញគំនិតអាចង់បានអត់ឈប់ហ្នឹងអាហ្នឹងហៅអីកាមឆន្ទៈតែតែចេញមកអង្គុយខឹងគួរណាវាមើងងាយអញអញ្ចឹងគួរណាវាធ្វើអញដាក់ដាក់អញអញ្ចឹងអីហ្នឹងជាព្យាបាទៈហ្នឹងដល់កាន់តែគិតកាន់តែក្តៅក្រហាយល្វើល្វាយខ្លាំងអាហ្នឹងអត្តចៈកុកចៈហ្នឹងហើយសាប់ដល់ហើយទៅងុយងោកខ្ជិលដូចដឹងធ្វើបានការអីអង្គុយចុករួយអីស្អីស្អីទៅស្គាល់វាផ្លែតទៅមានសតិស្គាល់វាអាហ្នឹងថៃនមិទ្ធៈដល់មានកំណត់សង្ស័យកើតឡើងសង្ស័យចេះចុះបញ្ញាយើងគិតអត់ដាច់ស្រេចទេអាហ្នឹងជាវិជិកិច្ឆាហ្នឹងហើយអញ្ចឹងយើងព្យាយាមចម្រើនតែខាងអង្គឈានទៅវិតកវិចារៈបៃតិសុខៈឯកកតាកាលណាអង្គឈានវាមានកម្លាំងគ្រប់និវរណៈ5ទ្រូមចុះទ្រូមចុះហ្នឹងហើយទ្រូមចុះកាន់តែមានកម្លាំងគ្របសង្កត់ខ្លាំងឡើងខ្លាំងឡើងហ្នឹងហើយយើងអង្គុយមកគណៈមកគណៈយើងអស់កលេសមកគណៈមកគណៈ ណាគ្រាន់បើជាងមួយថ្ងៃមួយថ្ងៃគិតតែពីចង់បានគិតតែពីខឹងពិតតែពីអីណាយើងមកបានមួយគណៈមួយគណៈកន្លះម៉ោងក្តី5 10នាទីក្តីស្ងប់ស្ងប់ហ្នឹងជាគណៈគណៈដុសខាត់បន្តិចម្ដងតិចម្ដងដោយផ្តិលខាត់ដែលចេញពីពុំមកអញ្ចឹងដុតមកវាគ្រើមយើងអង្គុយដុសបន្តិចម្ដងតិចម្ដងតិចម្ដងនឹងស្អាតនៅថ្ងៃខាងមុខហ្នឹងហើយហ្នឹងអញ្ចឹងធ្វើម៉េចដើម្បីឲ្យចិត្តស្ងប់គឺថាដេកតិចនិយាយតិចចេញចាកពួកគណៈសម្រួមឥន្ទ្រីហើយនឹងដេកតិចនិយាយតិចស៊ីតិចចេញចាកពួកគណៈសម្រួមឥន្ទ្រីសម្រួមឥន្ទ្រីហ្នឹងកុំភ្នែកតិចរបស់យើងហ្នឹងកុំទៅមើលអ្វីដែលមិនគួរមើលកុំស្ដាប់អ្វីដែលមិនគួរស្ដាប់ឲ្យចិត្តហ្នឹងតាំងនៅជាមួយខ្លួនឯងឲ្យជាប់ហ្នឹងហើយហើយបានវាងាយស្ងប់ ចេញចាកវឌ្ឍនៈ បាទ ចេញចាកវឌ្ឍនៈមិនគេ ចេញចាកពួកគណៈ ពួកគណៈហ្នឹង ចេញចាកពួកគណៈហ្នឹងជាការល្អយើងសងំនៅម្នាក់ឯងណាសងំនៅម្នាក់ឯងក្នុងកម្មដ្ឋានណាហ្នឹងហើយប៉ុន្តែដោយសារវាជាប់គ្រួសារហើយត្រូវមកអីចឹងចឹងមកហ្នឹងគ្រាន់តែកំណត់ដឹងបើមានអ្នកណាគេនិយាយមកចឹងស្រាប់តែគេនិយាយពីរឿងចំណេញខាតអីខ្លាំងពេកដើរចេញហ្នឹងដើរចេញពីគេណាគេនាំនិយាយរឿងស្អីណាប្តីចុងប្រពន្ធដើមអីញ៉ៃញ៉ៃអីដើរចេញពីគេទៅហ្នឹងហើយព្រោះអាហ្នឹងវានាំឲ្យរីមាយណាហ្នឹងហើយហើយអាហារហ្នឹងឯងកុំសូវហូបសាច់ខ្លាញ់ច្រើនពេកហូបបន្លែច្រើនឲ្យបន្លែផ្លែឈើច្រើនហើយដល់ពេលល្ងាចបើអាចអត់បានក៏អត់ទៅព្រោះហ្នឹងហើយកាន់ ខ្ញុំអត់ទៅមានអារម្មណ៍ថាពេលយើងអង្គុយសូម្បីតែយើងសូត្រធម៌ក៏អង្គុយយើងអង្គុយអញ្ចឹងយើងបានជួយប៉ុន្តែបើយើងញ៉ាំទេអង្គុយតិចតិចប្រែចុះ កាលណាយើងញ៉ាំឆ្អែតខ្លាំងជាតិស្ករជាតិសាច់ខ្ពស់វារីមាយដល់ពេលយើងអត់ពេលល្ងាចស្ករក៏ចុះខ្លាញ់ក៏ចុះអ៊ីវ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 ស្ងប់ដល់ស្ងប់លឿនណាហ្នឹងហើយអញ្ចឹងសំណាក់បដិបត្តិធម្មលទ្ធិកាគេឲ្យញ៉ាំយើងញ៉ាំតែបន្លែហើយល្ងាចឡើងញ៉ាំភេសជ្ជៈតែអីតិចតួចហ្នឹងហ្នឹងហើយគេអត់ឲ្យញ៉ាំសាច់ញ៉ាំអីច្រើនទេតែបើតอมខ្លាំងពេកក៏អត់ស្រួលដែរណាហ្នឹងហើយញ៉ាំសមរម្យល្មមបើអត់ល្ងាចបានក៏ល្អហ្នឹងហើយមានសំណួរទៀតទេអញ្ចឹងសមាធិហ្នឹងធ្វើឲ្យចិត្តយើងបរិសុទ្ធណាបរិសុទ្ធដោយសារវាជន់សង្កត់អានិវរណៈ5ហ្នឹង ចង់សួរមួយហេតុអីបានភ្នែកបិទបានមាត់បិទបាន តែចិត្តបិទអត់បាន តែតិចមិនបិទអត់បានហើយ អូហ្នឹងហើយ លឺរហូត ភ្នែកបិទបានមាត់បិទបានតិចអត់បិទបានកាយបិទបានដល់តិចវាចំហធ្លុំតើយកអាចន់ញាត់តិច ហ្នឹងហើយ បើយកជ័រញាត់ ច្រមុះទៀត យកជ័រញាត់ច្រមុះញាត់តិចអាហ្នឹងអន់ជាងមនុស្សថ្លង់ទៀតគឺយើងដឹងយើងដឹងណាហ្នឹងហើយតាព្រាមទៅថាឲ្យព្រះថាព្រះសួរថារាល់ថ្ងៃធ្វើកម្មដ្ឋានអីហ្នឹងបិទភ្នែកបិទច្រមុះបិទតិចបិទមាត់ហ្នឹងហើយព្រះថាបើបិទអញ្ចឹងចាញ់កូនងាយព្រាមអើយកូនងាវាបិទជាងយើងទៀតគឺដឹងណាដឹងហ្នឹងដឹងក្លិនដឹងរសដឹងសំឡេងដឹងហើយកុំជាប់ហ្នឹងត្រឹមតែដឹងដឹងហើយពិនិត្យមើលលក្ខណៈរបស់វាសំឡេងហ្នឹងដឹងថាសំឡេងហើយវាតាំងនៅរហូតទេវាលុតបាត់ទៅលុតបាត់ទៅអញ្ចឹងកើតឲ្យលុតកើតឲ្យលុតកើតឲ្យលុតមើលលក្ខណៈរបស់វានឹងត្រឹមតែដឹងដឹងរូបដឹងសំឡេងដឹងក្លិនដឹងអីហ្នឹងគឺដឹងដឹងលក្ខណៈរបស់វាគឺកើតឲ្យលុតកើតឲ្យលុតកើតឲ្យលុតណាហ្នឹងហើយមានសំណួរទេទេ ពេលដែលយើងបដិបត្តិទៅខណៈចិត្តហ្នឹងស្រាប់តែចុះសឹកសឹកដល់ខ្លាហើយញ៉ែសតិនឹងចិត្តហ្នឹងចេញពីហើយយើងអង្គុយមើលដល់ហៅចេញចូលចេញចូលលឿនដល់ពេលហ្នឹងស្រាប់តែពលឺហ្នឹងវាបាញ់ចូលបាញ់ចូលទៅវាពុលបាញ់វាប្រែពណ៌ពីសសលឿងលឿងចៃហើយលឿងទឹកក្រូចទឹកក្រូចនេះពណ៌មានភ្លេងហើយយើងលាក់ចេញ ហើយដល់ឃើញចឹងសប្បាយចិត្តទេ ពេលហ្នឹងយើងអត់មានគេគ្រាន់យើងតាមមើលតែខ្យល់ អត់សប្បាយអត់ញាប់ញ័យទេណាបើសប្បាយហើយប្រកាន់ថាខ្លួនជាអ្នកឃើញអានឹងវិបស្សនូបកិលេសការប្រកាន់ជាប់ក្នុងការឃើញណាតែបើត្រឹមតែដឹងហើយមិនបាច់ដើរអួតប្រាប់គេអញ្ចឹងទេហ្នឹងហើយដឹងហើយម្នាក់ឯងហើយហើយអានឹងបានរួចខ្លួនណាហ្នឹងហើយហើយមើលចិត្តខ្លួនឯងទៀតកាលណារីករាយនៅអានឹងញាក់សាច់អានឹងជាប់គឺយើងបដិបត្តិដើម្បីលះ លះការប្រកាន់ខ្ជាប់ណាហ្នឹងហើយកាលណាបានឃើញនេះឃើញនោះហើយសប្បាយចិត្តជិះឡានទៅពេញទៅបាត់ដំបងឃើញវិលស្រែក៏លោតផ្ទះដៃម្នាក់ឯងអាហ្នឹងឈួតឯឡប់ ចុះបើមូសនឹងជាងងងហ្នឹងនិយាយប្រាប់គាត់បាន អឺមូសងើងងហ្នឹងយើងមានមុងសមាធិមានអីរៀបកន្លែងយើងឲ្យស្អាតណាកុំអង្គុយសមោចរុកទីក្រុងហុងកុងអត់បាត់បោះឲ្យស្អាតរៀបឲ្យស្អាតឲ្យស្រួលអញ្ចឹងណាមានខ្យល់ចេញចូលឲ្យស្រួលហ្នឹងហើយហើយតោះហ្នឹងហើយអឺអឺពលឺបើពលឺវិបស្សនូបកិលេសក៏មានហៅថាអោភាសហ្នឹងហើយកាលណាចិត្តយើងស្ងប់ចិត្តស្ងប់យើងមើលពេលវេលាស្មើនឹងពលឺប៉ុណ្ណឹងអញ្ចឹងដល់ពេលចិត្តស្ងប់ពលឺក៏នឹងដែរដល់ពលឺនឹងវាឆ្លោះមកក្នុងមโนទ្វាយើងគឺចាំងចាំងភ្លឺឡើងចង្ការភ្លឺឡើងផ្ងាកណាហ្នឹងហើយវាអត់ប្រយោជន៍ទេហ្នឹងហើយអឺហើយអឺបង្វិលវាចូលក្នុងសង្ខារធម៌ហ្នឹងហើយសង្ខារធម៌គឺការរលត់ណាប្រាប់ខ្លួនឯងថាវាត្រឹមតែជាសង្ខារធម៌កើតរលត់អត់មានណាបានអីពីការកើតរលត់ហ្នឹងទេត្រឹមតែដឹងណាត្រឹមតែដឹងសំខាន់គឺផ្ចង់សតិកុំឲ្យវង្វេងជាមួយវាហ្នឹងហើយអញ្ចឹងដឹងឲ្យលះចោលដឹងឲ្យលះចោលហើយបើវាកើតមកទៀតប្រហែលជាយើងធ្លាប់ចម្រើនដេកជោកសិនពីជាតិមុនមុនណាវាចេញពលឺមកខ្លាំងអញ្ចឹងសម្លឹងយកពលឺហ្នឹងចូលក្នុងអង្គឈានហ្មងហៅថាអើបើវាលែងវាលះហើយលែងកើតមកទៀតអញ្ចឹងអត់អឺអឺដល់ហើយហើយលះហ៎ពេលនោះខ្ញុំកណាខ្ញុំលះវាចេញទៅវាលិតសមកវិញអឺទៅបានបន្តិចស្រាប់តែញាក់ទៅជាត្រឹមតែដឹងវិញ្ញាក៏ដោយវិទាញស្អីក៏ដោយណាហើយប្រាប់ខ្លួនឯងកំណត់ត្រឹមតែកើតអលុតណាកើតអលុតកើតអលុតកុំកាន់យកអីទាំងអស់ហ្នឹងគឺផ្ចង់ស្មារតីមើលខ្យល់ដង្ហើមណាហ្នឹងហើយបើធ្វើកម្មដ្ឋានមើលខ្យល់ដង្ហើមគឺផ្ចង់ស្មារតីមើលខ្យល់ដង្ហើមលះអាការដឹងទាំងអស់ហ្នឹងហៅថាវិបរិណាមធម៌ហ្នឹងគឺធម៌ប្រែប្រួលលើរាងកាយយើងណាវាគ្រាន់តែប្រែប្រួលវាមិនមែនមគ្គផលទេណាកណាទ្រូមនិវរណៈ5យើងកើតមេត្តាកើតការអាណិតអាសូរកើតបញ្ញាកើតអីនោះអាហ្នឹងបានមគ្គផលលះការប្រកាន់ខ្ជាប់ណាហ្នឹងហើយមគ្គផលកាលណាយើងលះសក្កាយទិដ្ឋិវិជិកិច្ឆាសិលបត្តបរមសៈលះ3ហ្នឹងណាសក្កាយទិដ្ឋិគឺការប្រកាន់ខ្លួនការប្រកាន់ខ្លួនណាវាមាន20តែបើនិយាយឲ្យស្រួលស្ដាប់មើលចិត្តខ្លួនឯងបើគេទៅសើអអានោះហើយបើគេស្ដីបន្ទោសខឹងអានោះហើយហៅថាសក្កាយទិដ្ឋិគឺការប្រកាន់ខ្លួនណាលះសក្កាយទិដ្ឋិបានគឺរលត់សូន្យរលត់ឈឹងអត់មានការទៅសើក៏មិនអការស្ដីបន្ទោសក៏មិនខឹងស្មើហ្នឹងហើយហើយអស់វិជិកិច្ឆាសេចក្តីសង្ស័យហើយអស់ ទីឥឡូវរកអត់ឃើញសោះអឺវាទៅតាណាកូនហែងនៅប្រហែលជាត្រូវយកទៅពេទ្យអញ្ចឹងណា បងមកផ្លែសោះឥឡូវយកសាក់ហ្នឹងទៅទៅណាបាទ អឺកូនហ្នឹងអត់ស្រួលទេចាំយកទៅពេទ្យចាំ មិនទៅឥឡូវរកវាអត់ឃើញសាក់ហ្នឹងបើទៅវាទៀត អត់ខំ ហ្នឹង តាទៅក្រៅយកកូនជូនតោទៅរកអត់ឃើញសោះ ហ្នឹងរក តែយើងនេះគិតទៅមុនទៀត លោកណាណា គាត់នៅតែណា កូនដើរទៅក្រៅទៅដើរទៅក្រៅ អឺ ខ្ញុំអង្គុយនិយាយមួយបងមួយណាមួយគាត់រកទៅមកផ្លែបានណាទៅរកវាឃើញមក ប្រហែលជាអង្គុយតាមដើមឈើណាដឹងព្យាយាមរកមើលមើល នេះនឹងគាត់ថាចេញទៅចេញទៅ អើបើឃើញចេញទៅហើយប្រហែលជាមើលអាផ្ទះកតុកទឹកនេះមើលខែលោចូលបាត់ជើងចាំឡប់ទៅពីហ្នឹងទៅចាំនាំទៅពេទ្យទៅពេទ្យរុស្ស៊ីផ្នែកផ្លូវចិត្តហ្នឹងហើយនេះមើលមើលអាកតុបបន្ទុំបន្ទុបបន្ទប់គុណមើលហើយអឺជំងឺខួរក្បាលពេលខ្លះចាំបាច់ត្រូវប្រើថ្នាំណាហ្នឹង កូនហ្នឹងល្វើល្វាយហើយល្វើល្វាយហើយបើល្វើល្វាយហើយដល់ពេលមកធ្វើសមាធិធ្វើអីវាបែកចលេះចលាស់ទៅយើងអាចថាបែកកម្មដ្ឋានបែកអីណាតាមពិតគ្នាឈឺហើយឈឺតម៉ូតូចៅរៀបមិនស្មានកូនហ្នឹងហើយអញ្ចឹងប្រមូលស្មារតីមកវិញប្រមូលស្មាបញ្ហាបញ្ហាគួរករណាជំងឺខួរក្បាលអញ្ចឹងណាចាណាហ្នឹងហើយគោលដៅរបស់យើងយើងទៅលះគោល3នោះសកាយទិដ្ឋិការប្រកាន់ខ្លួនកាលណាយើងប្រកាន់ថាខ្លួនយើងអ្នកឃើញនេះឃើញនោះមើលចិត្តណាហ្នឹងហើយបើសបាយរីករាយនឹងការឃើញហ្នឹងគឺខុសហើយគឺការប្រកាន់តួខ្លួនលះចោលណាលះចោលសកាយទិដ្ឋិវិជិកិច្ឆាសង្ស័យអត់ដាច់ស្រេចហ្នឹងហើយហើយនៅសិលពតសិលពតហ្នឹងគឺការប្រកាន់កិច្ចវត្តជំនឿមិនសមហេតុផលជំនឿខុសអីចឹងណាហ្នឹងហើយតែគេថាគេចេញចឹងគេឲ្យយើងញ៉ាំគាត់ឲ្យយើងស្គាល់ឲ្យកាន់ពលឺចូលក្នុងអង្គឈាន ចូលនៅក្នុងអង្គឈានលុះត្រាតែពលឺហ្នឹងវាចេញជាប់ចេញជាប់ហើយខ្លាំងជាប់ណាអាហ្នឹងសម្លឹងពលឺហ្នឹងឲ្យស្ងប់ចិត្តយើងស្ងប់មានឯកកតាចិត្តមូលស្មើជាមួយពលឺហ្នឹងណាហ្នឹងហើយប្រហែលជាអតីតជាតិយើងធ្លាប់ធ្វើដេជោកសិនហ្នឹងហើយដេជោកសិនឬក៏និលកកសិនគឺសម្លឹងពេលថ្ងៃណាសម្លឹងពលឺពេលថ្ងៃហ្នឹងហើយអញ្ចឹងបើសិនតែវាចេញជាប់ជាប់ឲ្យតែបិទភ្នែកចេញបិទភ្នែកចេញសម្លឹងយកអាហ្នឹងហ្មងយកជាអង្គឈានឲ្យស្ងប់នៅក្នុងហ្នឹងណាហ្នឹងហើយតែបើយើងចង់បញ្ញាប់ចប់ណាចង់បញ្ញាប់ចប់ត្រូវដឹងថាទោះបីហោះហើរជ្រែកទឹកជ្រែកដីបានអភិញ្ញាបកាយយ៉ាងណាក៏ដោយដើម្បីអស់កិលេសគឺវិលមករកវិបស្សនាវិញដដែលអញ្ចឹងបើយើងរូបរះឆាប់ចប់យើងពវល់វាចូលក្នុងសង្ខារធម៌ប្រាប់ខ្លួនឯងថាវាត្រឹមជាសង្ខារធម៌ដែលកើតរលត់អត់មានណាយកអីបានពីការកើតរលត់នឹងទេលះចោលហ្នឹងហើយលះចោលហើយចូលកំណត់វិបស្សនាកំណត់រូបកំណត់នាមបន្តទៀតហ្នឹងមើលលក្ខណៈកើតរលត់របស់រូបនិងនាមណារូបកើតរលត់នាមកើតរលត់ហ្នឹងហើយអញ្ចឹងលះអាហ្នឹងទៅដូចថាខ្ញុំសម្គាល់ឃើញហើយសួរខ្ញុំរបៀបហ្នឹងពីរដងណាអញ្ចឹងជាប់ហើយហ្នឹងជាប់ហើយហ្នឹងហើយព្រោះពយលលើកមុនហ្នឹងពយលអស់អាចអស់ធំហើយដល់ពេលមកទៀតអាហ្នឹងជាប់ហើយជាប់ណាដាច់ហើយប៉ិតកំណត់យកការរលត់ណាធម្មជាតិការរលត់ជាសង្ខារធម៌ការរលត់មានសំណួរទៀតទេមានសំណួរទៀតទេបើអត់សំណួរទេយើងលើកភ្នែនកលស្រាលទៅស្រាលទៅអាហ្នឹងគឺវាថយការដឹងលើដៃជើងណាហ្នឹងហើយព្រោះយើងប្រមូលការដឹងមិនដឹងច្រមុះអញ្ចឹងដៃជើងលែងដឹងលែងដឹងពេលថ្ងៃណាមួយនោះវាបាត់លែងដឹងខ្លួនអីទាំងអស់វាដឹងតែមកកដប់ហ្នឹងដូចអណ្ដែតនៅកណ្ដាលអាកាសអញ្ចឹងហ្នឹងហើយដូចសឹងតែថាយកដៃអែលព្រះអាទិត្យប្រច័នបាននៅលើលំហហ្នឹងហើយអាហ្នឹងគឺគ្រាន់តែជាលក្ខណៈប្រែប្រួលលើរូបធម៌ទេដោយសារយើងប្រមូលការដឹងមកច្រមុះហ្នឹងណាអញ្ចឹងវាលែងដឹងដៃដឹងជើងអីទាំងអស់ហ្នឹងហើយអាហ្នឹងក៏មិនមែនមគ្គផលដែរគ្រាន់តែការប្រែប្រួលលើរូបធម៌ហ្នឹងហើយដែលមគ្គផលនោះហើយលួចសម្គាល់ឃើញថារឿងរបៀបហ្នឹងកាលពីមុនបើអញមិនទាន់ធ្វើសមាធិហើយដល់កឯងកត់អស់ផងជីផងអីផងស្រាប់ឥឡូវអញញឹមស្ងៀមហ្នឹងអាហ្នឹងមគ្គផលគឺថយការប្រកាន់ណាថយការប្រកាន់តាំងពីខ្សែគុកគោរពរាប់អានពុទ្ធសាសនាមកឃើញថយការប្រកាន់រស់មានភាពរីករាយក្នុងការរស់នៅចេះលើកលែងទោសឲ្យអ្នកដទៃចេះចាប់កំហុសខ្លួនឯងអានោះមគ្គផលហ្នឹងហើយកាន់តែចុះសម្រុងជាមួយជីវិតបើមានប្តីប្រពន្ធធ្លាប់ការឆ្លោះគ្នាអត់ឈប់ហ្នឹងបែរជាលែងឆ្លោះហើយមានសន្តិភាពចិត្តហើយរស់នៅសុខដុមរមនាជាមួយគ្រួសារហ្នឹងមគ្គផលហ្នឹងហើយព្រោះទំនាស់ទាំងអស់កើតឡើងមកពីការប្រកាន់ហ្នឹងប្រកាន់ហ្នឹងគឺដាក់វ៉ាប់ឡើងគឺអញត្រូវវាខុសហ្មងហ្នឹងហើយចាប់កំហុសវាតំណាត់តំណែងអត់មើលខ្លួនឯងទេ ហ្នឹងហើយដល់ពេលដាក់ប៉ាប់មើលខ្លួនឯងពឹបដាក់ប៉ាប់មើលខ្លួនឯងពឹបអានឹងសតិមគ្គផលហ្នឹងហើយហ្នឹងហើយមានសំណួរទៀតទេបើអត់ទេយើងលើកភ្នែនតិចទៅហើយចាំស្ដាប់ធម៌ខ្យល់បក់ខ្លាំងហ្នឹងហើយយើងលើកភ្នែនប្រកបដោយអង្គ7ណាហ្នឹងហើយលើកជើងស្ដាំដាក់លើជើងឆ្វេងដាក់លើជើងឆ្វេងហើយយកដៃសកត់ជង្គង់សកត់ជង្គង់ដើម្បីឲ្យឆ្អឹងផាលរបស់យើងថ្លឹងកុំឲ្យបាសខ្ពស់ជាងគ្នាអញ្ចឹងហ្នឹងហើយហើយកលែងស្មាដើម្បីកុំឲ្យជាប់អាវមួយក្លៀកមួយអីណាឲ្យវាលងស្របមួយដងខ្លួនយើងហ្នឹងហើយហើយលើកដៃស្ដាំដាក់លើដៃឆ្វេងហ្នឹងហើយមេដៃទល់មួយមេដៃទៅក៏បានហ្នឹងហើយទល់មេដៃហ្នឹងហើយដើម្បីបើងុយខ្លាំងអាចកម្រើកមេដៃដាក់ឆ្កឹះមេដៃទៅបាត់ងុយហ្នឹងដឹងស្មារតីឡើងវិញហើយរង្វង់ចរន្តអគ្គិសនីចរន្តម៉ាញេទិករបស់យើងជារង្វង់ឆ្លងពីដៃមួយវិលតាមស្មាខ្លួនហ្នឹងហ្នឹងហើយហើយដកដងខ្លួនឲ្យត្រង់កហើយនឹងខ្នងហ្នឹងឲ្យត្រង់កែងមួយភ្នែនកែងមួយភ្នែនកាលណាងោកទៅមុខយើងចុកចង្កេះកាលណាបាសទៅក្រោយយើងចុកគល់ភ្លៅអញ្ចឹងដកខ្លួនឲ្យត្រង់ហើយបិទភ្នែកហ្នឹងហើយបិទភ្នែកដើម្បីឲ្យប្រមូលចិត្តឲ្យមកនៅក្នុងរាងកាយយើងហ្នឹងហើយយើងបញ្ជូនចិត្តមើលផ្នែករឹងរឹងនៃអាសនៈហ្នឹងហើយផ្នែករឹងរឹងរឹងទុនកកផ្ដុំហ្នឹងហ្នឹងហើយជាដីបតវីបតវីហ្នឹងហើយហើយបញ្ជូនចិត្តមើលមកមាត់មាត់ហ្នឹងយើងឃើញរាវសើមជ្រាបហូរស្អិតស្អិតស្អិតក្នុងមាត់យើងហ្នឹងជាអបោអបោធាតុហើយបញ្ជូនចិត្តមកមើលច្រមុះច្រមុះរបស់យើងរហើយរហើយបក់ផាត់តឹងណែនកម្រើកញ័រកន្ត្រាក់វិលគួចជីវិយោជីវិយោហើយមើលមកក្លៀកមកទ្រូងក្តៅក្តៅត្រជាក់ក្តៅត្រជាក់អបអ៊ុនហ្នឹងជាដេកជូហ្នឹងហើយហើយមើលកអូមាត់ប្រហោងច្រមុះអីហ្នឹងតទីតទីហ្នឹងជាអាកាសហើយផ្នែកដឹងផ្នែកដឹងខ្យល់ប៉ះរាងកាយដឹងដឹងប៉ះហ្នឹងហ្នឹងហើយដឹងប៉ះហ្នឹងជាវិញ្ញាណអញ្ចឹងមួយភ្នែនរបស់យើងហ្នឹងមានតែដីទឹកភ្លើងខ្យល់អាកាសវិញ្ញាណហៅថាជីវិតហ្នឹងហើយបើចែកជាពីរគឺមានត្រឹមតែរូបហើយនិងនាមរូបហ្នឹងពីចុងសក់ដល់ចុងជើងហ្នឹងជារូបមួយភ្នែនរបស់យើងហ្នឹងជារូបរូបជាតួមិនដឹងមានការបែកធ្លាយជាលក្ខណៈនាមជាតួដឹងមានការបង្អោនទៅកាន់អារម្មណ៍ជាលក្ខណៈរូបអាស្រ័យនាមនាមអាស្រ័យរូបរួចហើយប្រមូលចិត្តមើលខ្យល់ដង្ហើមចេញចូលខ្យល់ប៉ះដឹងថាប៉ះចងចិត្តដឹងត្រង់កន្លែងខ្យល់ប៉ះប៉ះប៉ះ រាងកាយយើងសម្រាកសម្រាកសម្រាក relax សម្រាកកុំប្រឹងធ្វើចិត្តរីករាយថ្លាស្រាលស្រាលថ្លាចិត្តរីករាយស្រាលថ្លាសម្រាកជាមួយក្នុងភ្នែនកុំប្រឹងដឹងខ្យល់ប៉ះរួចហើយយើងសង្កេតខ្យល់នេះចូលខ្យល់នេះចេញចូលក៏ដឹងថាចូលចេញក៏ដឹងថាចេញរួចហើយលួចសង្កេតមើលខ្យល់នេះចូលវែងចូលវែងក៏ដឹងថាចូលវែងចេញវែងក៏ដឹងថាចេញវែងចូលខ្លីក៏ដឹងថាចូលខ្លីចេញខ្លីក៏ដឹងថាចេញខ្លីចូលវែងវាមានលក្ខណៈទ្រូងប៉ោងពោះប៉ោងខ្លាំងវាដូចជាដង្ហើមពោះកិច្ចរបស់យើងគឺត្រឹមតែដឹងអត់មានប្រឹងដកខ្យល់អត់មានប្រឹងបង្អត់ខ្យល់ត្រឹមតែដឹងខ្យល់ប៉ះនិងខ្យល់ចេញចូលនិងលក្ខណៈខ្យល់វែងខ្លីមានកំណត់មួយកើតឡើងយើងដឹងប្រលែងកំណត់ចោលហើយប្រមូលចិត្តផ្ចង់ស្មារតីមើលខ្យល់ដង្ហើមវិញសងំជាមួយការដឹងខ្យល់ដង្ហើមដកពេលវេលាកុំភ័យថាងពេលស្មើនេះពេលនេះហួសពេលទៅផ្ទះពេលនេះចេះពេលនោះចុះដកពេលវេលាកុំខ្វល់ដកទីកន្លែងកុំគិតថាកន្លែងនេះចេះកន្លែងនោះចុះគឺត្រឹមតែដឹងមួយភ្នែនរបស់យើងនឹងដកការប្រកាន់ថាអញជាអ្នកដឹងខ្យល់គឺសតិជាអ្នកដឹងខ្យល់វាប្រៀបដូចជាគោដែលយើងចងនៅក្បែរសំណាបខៀវខ្ចីគោចេះតែស្ទុះទៅរកសំណាបស្ទុះទៅខ្សែចងគោខ្សែទាញមកវិញជាមួយនឹងស្នឹងដែលយើងដំនៅក្បែរសិតនៅក្បែរសណាបនៅនឹងស្រែនឹងគោស្ទុះទៅរកសណាបខ្សែទាញមកវិញគោគឺជាចិត្តសំណាបគឺជាអារម្មណ៍ចិត្តស្ទុះទៅរកអារម្មណ៍ដើម្បីគិតដើម្បីស៊ីសោយអារម្មណ៍ខ្សែគឺសតិដឹងទាញចិត្តមកវិញស្នឹងគោគឺក្តោងច្រមុះបង្គោលកម្មដ្ឋានស្ទុះទៅទាញមកវិញស្ទុះទៅទាញមកវិញនៅពេលណាមួយនោះគោនឹងអស់កម្លាំងហើយដួលដេកនៅក្បែរស្នឹងគោនឹងឯងពេលនោះគឺចិត្តចេះសម្រាកចិត្តចេះសម្រាកដែល40 50 60ឆ្នាំហើយយើងអត់ដែលចេះសម្រាកចិត្តទេយើងគិតរហូតអត់ចេះសម្រាកឥឡូវនេះអវយវៈធំតូចទាំងឡាយចូលសម្រាកចុះ ចូលសម្រាកចុះសន្តិសន្តិស្ងប់ស្ងប់ផ្ចង់ស្មារតីដឹងខ្យល់ប៉ះខ្យល់ចេញចូលចិត្តរីនាយដឹងប្រឡែងវាចោលប្រមូលចិត្តមើលខ្យល់ដង្ហើមបើចិត្តរីមេខ្លាំងយើងអាចបញ្ជាទៅចិត្តផ្ទៃបាតរបស់យើងអាចសូត្រថាសិក្សាថាអាត្មាអញរងាប់នៅកាយសង្ខារសំដកដង្ហើមចូលសិក្សាថាអាត្មាអញនឹងរងាប់នៅកាយសង្ខារសំដកដង្ហើមចេញយើងសូត្រធម្មតាហើយខ្យល់ដង្ហើមប្រព្រឹត្តទៅជាធម្មតាកុំប្រឹងកុំបង្អត់ខ្យល់សិក្សាថាអាត្មាអញរងាប់នៅកាយសង្ខារសំដកដង្ហើមចូលសិក្សាថាអាត្មាអញនឹងរងាប់នៅកាយសង្ខារសំដកដង្ហើមចេញបើសូត្រហើយហត់យើងឈប់សូត្រយើងតម្កល់ចិត្តដឹងខ្យល់ប៉ះយើងសង្កេតឃើញខ្យល់ដង្ហើមមានក្រុមខ្លះវែងក្រុមខ្លះខ្លីក្រុមខ្លះវែងលាយខ្លីច្បោកច្បល់ហៅថាខ្យល់គ្របគ្រៀតនៅពេលដែលសតិយើងមានកម្លាំងលែងស្ទុះតោងអារម្មណ៍ខ្យល់ក៏កាន់តែល្អិតទៅល្អិតទៅល្អិតល្អិតរហូតដល់លែងដឹងខ្យល់ហាក់ដូចជារលត់តាមពិតវាមិនមែនរលត់ទេគឺខ្យល់មានសភាពល្អិតខ្លាំងបើមានការភ័យខ្លាចកើតឡើងត្រូវចាំថាអ្នកដែលអត់ខ្យល់ដង្ហើមគឺមានទារកក្នុងផ្ទៃអ្នកមុជទឹកអ្នកចូលនិរោធមនុស្សស្លាប់និងព្រំជាសត្វដែលអត់មានដង្ហើមតែខ្យល់ដង្ហើមយើងគ្រាន់តែល្អិតម៉ត់ព្រោះគំនិតរបស់យើងស្ងប់ខួរក្បាលលែងសូវត្រូវការអុកស៊ីហ្សែនធ្វើឲ្យខ្យល់ស្ងប់ល្អិតរហូតស្មានថារលត់យើងមិនស្លាប់ទេព្រោះអាយុសង្ខារយើងនៅមានភ្លើងធាតុនៅមានខ្យល់ដែលល្អិតហ្នឹងគ្រាន់តែជាសភាពប្រែប្រួលនៅពេលដែលចិត្តស្ងប់បើចាប់ការដឹងខ្យល់មិនបានទេក៏ហីទៅគឺសំងំសម្រាកថ្លាស្អាតក្នុងចិត្តហើយបើវាចុះសំងំឬក៏រលត់ការដឹងរលត់ក៏យើងដឹងថារលត់សំងំថ្លាស្អាតក៏យើងដឹងថាចិត្តសំងំកុំលើកវាយកមកមើលខ្យល់កុំលើកវាយកមកការពិចារណាចិត្តចុះសម្រាកស្ងប់ឲ្យវាស្ងប់ចុះចិត្តយើងចេះសម្រាក បើរាងកាយវាតូទុនទៅមុខកោងខ្នងខ្លាំងយើងទាញពង្រឹងទីទីប្រកបដោយសតិដឹងប្រលែងឲ្យអ្វីៗប្រព្រឹត្តទៅតាមធម្មជាតិទាំងអស់ធ្វើចិត្តរីករាយស្រាលថ្លាថ្លាតែផ្ចង់ស្មារតីដឹងបើចិត្តស្ងប់ហើយវាចុះសម្រាកយើងសម្រាកជាមួយវាទៅសម័យណានៃសារថីបរទេសសេះសម័យណាដែលសេះរត់ស្មើជើងហើយនៃសារថីរមែងសម្លឹងភាពស្មើនៃជើងសេះមិនទាញខ្សែមិនវាយវាត់ទៅលើសេះពេលណាដែលចិត្តរត់ស្មើក៏ដឹងថាចិត្តរត់ស្មើសំងំថ្លាស្អាតក៏សំងំជាមួយវាទៅពេលណាដែលគំនិតរីមេកើតឡើងដឹងប្រឡែងចោលប្រមូលចិត្តមើលខ្យល់ដង្ហើមវិញគុណភាពចិត្តស្ងប់មាន3កម្រិតបើស្ងប់មកគណៈមកគណៈ10នាទី15នាទីហៅថាខនិកសមាធិចិត្តស្ងប់ជាគណៈគណៈកាលណាចិត្តស្ងប់ថ្លាស្អាត1ម៉ោងហៅថាឧបចារសមាធិបើចិត្តស្ងប់ថ្លាស្អាតរហូតចេញពីភ្នែនមកក៏នៅថ្លាស្អាតมันមានគំនិតកើតឡើងច្បូកច្បល់ពេញពេញគំនិតនឹងថ្កល់ថ្លាស្អាតពេញពេញមួយថ្ងៃគឺជាអបណាសមាធិអបណាសមាធិប្រែថាដែលគៀកនឹងបានឈានឧបចារសមាធិប្រែថាដែលគៀកនឹងបានអបណានេះជាកិច្ចបដិបត្តិរបស់យើងព្រះកម្មដ្ឋានអានាបានុសតិគឺការពិនិត្យខ្យល់ដង្ហើមចេញចូលហៅថាអាសាសៈបាសាសៈបើសិនជាយើងត្រឹមតែដឹងខ្យល់ប៉ះឬខ្យល់ចេញចូលនេះជាលក្ខណៈរបស់សមថៈបើយើងមានបញ្ញាអាចសង្កេតចាប់ទាន់ខ្យល់ដង្ហើមប្រែប្រួលម្ដងវែងម្ដងខ្លីមានលក្ខណៈប្រែប្រួលអនិច្ចៈគឺយើងមានបញ្ញាជាវិបស្សនាហើយសេចក្តីស្លាប់គឺនៅនឹងចុងច្រមុះរបស់យើងហ្នឹងបើខ្យល់ចូលហើយមិនចេញក៏ស្លាប់បើខ្យល់ចេញហើយមិនចូលក៏ស្លាប់យើងមានបញ្ញាអាចមើលឃើញនៅក្នុងខ្យល់ដង្ហើមហ្នឹងយើងឃើញសមថៈនិងវិបស្សនាជាគូនឹងគ្នាជាមួយនឹងខ្យល់ដង្ហើមការដឹងខ្យល់ប៉ះការដឹងវែងខ្លីជាសមថៈការមានបញ្ញាផុសឡើងចាប់ទាន់ដង្ហើមប្រែប្រួលម្ដងវែងម្ដងខ្លីមិនទៀងទាត់គឺយើងឃើញអនិច្ចតាភាពប្រែប្រួលផ្លាស់ប្ដូរមិនទៀងទាត់របស់ខ្យល់ដង្ហើមគឺជាវិបស្សនាយើងឃើញទុក្ខនៅក្នុងខ្យល់ដង្ហើមគឺសេចក្តីស្លាប់នៅនឹងចុងច្រមុះរបស់យើងខ្យល់ដង្ហើមចូលហើយមិនចេញក៏ស្លាប់ចេញហើយមិនចូលក៏ស្លាប់យើងឃើញទុក្ខានុបស្សនាជាមួយនឹងខ្យល់ដង្ហើមទីបំផុតបើមានបញ្ញាចាប់ទាន់ថាខ្យល់ដង្ហើមនេះចេញចូលគឺមិននៅក្រោមអំណាចយើងទេយើងចង់អត់ខ្យល់ដង្ហើមដល់ពេលវាដកវាមិននៅក្រោមអំណាចយើងមកគប់បញ្ជាមិនបានហើយឃើញធម្មជាតិអាស្រ័យគ្នារបស់ខ្យល់ដង្ហើមប្រព្រឹត្តទៅតាមហេតុបច្ច័យខ្ ខ្យល់ដង្ហើមមានព្រោះមានចិត្តជាសមុដ្ឋានខ្យល់ដង្ហើមមានព្រោះមានចិត្តជាសមុដ្ឋានមានការផ្សាយទៅនៃចិត្តចវយោធាតុចិត្តចវយោធាតុមានក្តោងច្រមុះមានករជកាយគឺមហាភូតរូប4និងឧបាទេយរូប24ទើបមានខ្យល់ដង្ហើមអញ្ចឹងខ្យល់ដង្ហើមហ្នឹងគ្មានខ្លួនឯងទេវាពឹងអាស្រ័យហេតុបច្ច័យមានចិត្តជាសមុដ្ឋានមានក្តោងច្រមុះមានករជកាយមានរូបកាយទើបមានខ្យល់ដង្ហើមបើមានបញ្ញាចាក់ធ្លុះបែបនេះឈ្មោះថាយើងមានយើងពាល់ត្រូវអនត្តានុបស្សនាចឹងអនិច្ចំទុក្ខំអនត្តាប្រព្រឹត្តទៅជាមួយខ្យល់ដង្ហើមព្រះកម្មដ្ឋានអានាបានុសតិមានសមថៈនិងវិបស្សនាជាគូនឹងគ្នាចតុកៈទី1គឺកាយានុបស្សនាគឺការពិនិត្យខ្យល់ដង្ហើមសិក្សាពីខ្យល់ដង្ហើមចតុកៈទី2គឺយើងសិក្សាអំពីវេទនាបៃតិសុខៈជាមួយខ្យល់ដង្ហើមចតុកៈទី2នៅក្នុងព្រះកម្មដ្ឋានអានាបានុសតិយើងអាចបញ្ជូនចិត្តពិនិត្យមើលនៅលើរាងកាយដើម្បីកំណត់មើលលក្ខណៈរបស់ផាសៈនិងវេទនាបញ្ជូនចិត្តមើលពីថ្ងាសទៅការពិនិត្យពីចុងសក់ដល់ចុងជើងពីចុងជើងមកចុងសក់ឈ្មោះថាជាការពិចារណាកាយក្នុងកាយយើងបញ្ជូនចិត្តពិនិត្យនៅលើថ្ងាសរបស់យើងពិនិត្យសន្សំសន្សំមើលមកចិញ្ចើមមើលមកតបកភ្នែកមើលមកថ្ពាល់មើលមកគល់ច្រមុះមកចុងច្រមុះមករឹមបបោមាត់លើរឹមបបោមាត់ក្រោមនៅលើផ្ទៃមុខនេះយើងអាចឃើញអ្វីដែលប៉ះប៉ះខ្យល់ក្តីសត្វល្អិតក្តីប៉ះមកលើមុខរបស់យើងប៉ះប៉ះហ្នឹងហៅថាផាសៈបើមានភាពត្រជាក់សុខស្រួលជាវេទនានៅការពិនិត្យហ្នឹងយើងអាចឃើញមានធាតុផ្នែករឹងទន់កកផ្ដុំនៅនឹងថ្ងាសហ្នឹងជាបឋវីច្រមុះរបស់យើងរហើយរហើយបក់ផាត់តឹងណែនកម្រើកញ័រជាវិយោក្តៅត្រជាក់ប៉ះមកលើផ្ទៃមុខជាដេជោរាវសើមជ្រាបហូរស្អិតនៅក្នុងមាត់របស់យើងហ្នឹងជាអបោដែលធាតុទាំង4ហ្នឹងប្រែប្រួលផ្លាស់ប្ដូរប្រែប្រួលផ្លាស់ប្ដូរមិនមែនជាយើងមិនមែនជារបស់យើងវាត្រឹមតែធាតុបញ្ជូនចិត្តមកមើលកមើលកមើលអាវប៉ះកកណាត់អាវប៉ះកប៉ះប៉ះហ្នឹងជាផាសៈបញ្ជូនចិត្តមើលមកស្មាស្ដាំផ្នែកប៉ះប៉ះពិនិត្យឲ្យច្បាស់ប៉ះប៉ះហ្នឹងគឺផាសៈមើលមកដើមដៃមានអាវមានកណាត់ប៉ះអាវប្រមាណកន្លែងមើលឲ្យដឹងមើលមកកែងដៃស្ដាំមកកពួនដៃស្ដាំដែលប៉ះជាមួយនឹងភ្លឺជាមួយនឹងជង្គង់ មើលមកកដៃស្ដាំមើលមកប្រអប់ដៃស្ដាំមើលមកចុងម្រាមដៃស្ដាំដែលប៉ះជាមួយប្រអប់ដៃឆ្វេងប៉ះប៉ះជាផាសៈរួចហើយពិនិត្យត្រឡប់ទៅវិញពីចុងដៃស្ដាំមកប្រអប់ដៃស្ដាំមកកដៃស្ដាំមកកពួនដៃស្ដាំកន្លែងដែលប៉ះប៉ះហ្នឹងជាផាសៈមើលមកកែងដៃស្ដាំមកស្មាមកដើមដៃស្ដាំមកស្មាស្ដាំកណាត់អាវដែលប៉ះសាច់របស់យើងហ្នឹងពិនិត្យមើលលក្ខណៈរបស់វាមើលមកកឃើញមានកណាត់ប៉ះកមានខ្សែកប៉ះសាច់យើងប៉ះប៉ះហ្នឹងជាផាសៈមើលសន្សឹមសន្សឹមហួសមកស្មាឆ្វេងបងអូមកដើមដៃឆ្វេងមកកែងដៃឆ្វេងកភួនដៃឆ្វេងដែលប៉ះជាមួយនឹងភ្លៅកដៃឆ្វេងប្រអប់ដៃឆ្វេងដែលប៉ះជាមួយនឹងម្រាមដៃស្ដាំមើលផ្នែកប៉ះប៉ះរួចហើយពិនិត្យត្រឡប់ឡើងលើវិញពីចុងដៃឆ្វេងមកប្រអប់ដៃឆ្វេងមកកដៃឆ្វេងកភួនដៃឆ្វេងកែងដៃឆ្វេងដើមដៃឆ្វេងស្មាឆ្វេងមកដល់ទ្រូងការពិនិត្យពីលើចុះក្រោមហៅថាអនុឡោមការពិនិត្យពីក្រោមឡើងលើហៅថាបដិឡោមការពិនិត្យគឺពិនិត្យរកផាសៈនិងវេទនារកឃើញហើយមើលវាដោយឧបេក្ខាមើលមកចុងដង្ហើមមើលមកពោះប៉ោងផតប៉ោងផតជាលក្ខណៈធាតុខ្យល់ដែលប្រែប្រួលផ្លាស់ប្ដូរមិនទៀងទាត់មិនមែនយើងមិនមែនជារបស់យើងវាត្រឹមតែជាការកម្រើកនៃធាតុខ្យល់មើលមកចង្កេះខោចង្កេះខោប៉ះប៉ះមកលើសាច់យើងមើលមកតាគៀកហើយមើលមកជើងផ្លូវខាងស្ដាំមើលផ្លូវខាងស្ដាំផ្នែកដែលប៉ះជាមួយកពួនដៃស្ដាំមើលលក្ខណៈប៉ះប៉ះមើលមកជង្គង់ខាងស្ដាំមកកពួនជើងស្ដាំមកកជើងស្ដាំកជើងស្ដាំមានការឈឺចាប់ក្តៅការឈឺចាប់ហ្នឹងហៅថាទុក្ខវេទនាមើលវាដោយឧបេក្ខាហើយប្រាប់ខ្លួនឯងថាអនិច្ចាអនិច្ចាវាប្រែប្រួលកើតរលត់រៀនមើលទុក្ខវេទនាដោយឧបេក្ខាមើលមកបាតជើងស្ដាំប្រអប់ជើងស្ដាំចុងម្រាមជើងខាងស្ដាំដែលប៉ះជាមួយនឹងកពួនជើងខាងឆ្វេងផ្នែកប៉ះប៉ះហ្នឹងហៅថាផាសៈរួចហើយមើលត្រឡប់ទៅវិញប្រអប់ជើងឆ្វេងកជើងឆ្វេងកភួនជើងឆ្វេងក្បាលជង្គង់ឆ្វេងភ្លឺខាងឆ្វេងភ្លឺខាងស្ដាំចុងជើងខាងស្ដាំប្រអប់ជើងខាងស្ដាំកជើងខាងស្ដាំកភួនជើងខាងស្ដាំក្បាលជង្គង់ខាងស្ដាំកភ្លឺខាងស្ដាំដែលប៉ះជាមួយនឹងដៃស្ដាំផ្នែកដែលប៉ះប៉ះហ្នឹងគឺផាសៈបងអូមកតាគៀកខាងឆ្វេងបញ្ជូនចិត្តមើលផ្នែកប៉ះអាសនៈផ្លូវឆ្វេងប៉ះជាមួយនឹងអាសនៈខាងក្រោមមើលលក្ខណៈប៉ះវាឲ្យច្បាស់មើលមកជង្គង់ខាងឆ្វេងមកកភួនជើងខាងឆ្វេងដែលប៉ះគ្នាជាមួយនឹងកជើងខាងស្ដាំកភួនជើងខាងស្ដាំផ្នែកប៉ះប៉ះហ្នឹងគឺជាផាសៈកន្លែងដែលមានទុក្ខវេទនាការឈឺចាប់ហ្នឹងជាទុក្ខវេទនាមើលមកប្រអប់ជើងខាងឆ្វេងដែលប៉ះជាមួយអាសនៈរួចហើយមើលត្រឡប់ទៅវិញជាបដិឡោមមើលចុងម្រាមជើងខាងឆ្វេង ប្រអប់ជើងខាងឆ្វេងដែលប៉ះជាមួយអាសនៈ ប៉ះប៉ះហ្នឹងជាផាសៈយើងអាចសង្កេតឃើញផ្នែករឹងទន់កកផ្ដុំជាបឋវីបឋវីដីបញ្ជូនចិត្តមើលកពួនជើងខាងឆ្វេងដែលប៉ះនឹងអាសនៈនិងប៉ះជាមួយប្រអប់ជើងខាងស្ដាំពិនិត្យមើលលក្ខណៈប៉ះរបស់វាបើមានការឈឺចាប់ហៅថាទុក្ខវេទនាមើលវាដោយឧបេក្ខាបញ្ជូនចិត្តមើលក្បាលជង្គង់ខាងឆ្វេងភ្លៅខាងឆ្វេងត្រគាកខាងឆ្វេងមើលមកពោះពោះប៉ះជាមួយនឹងចង្កេះខោចង្កេះសពុតប៉ះប៉ះជាផាសៈពោះប៉ោងផតជាលក្ខណៈរបស់ធាតុខ្យល់ធាតុខ្យល់ត្រឹមតែជាធាតុខ្យល់ធាតុខ្យល់ជាតួមិនដឹងដីទឹកភ្លើងខ្យល់ជាតួមិនដឹងតែងប្រែប្រួលផ្លាស់ប្ដូរមិនមែនយើងមិនមែនជារបស់យើងវាប្រព្រឹត្តទៅតាមសភាវៈបរមត្ថរបស់វាមើលពោះប៉ោងផតបង្អូសមកចុងដង្ហើមប៉ោងផតមើលមកទ្រូងប៉ោងផតមើលមកកផ្នែកប៉ះប៉ះកអាវខ្សែកប៉ះប៉ះឡើងមកចកាមករឹមបបោមាត់មកឈប់ត្រង់ច្រមុះត្រង់ច្រមុះយើងឃើញខ្យល់ដង្ហើមចេញចូលការពិនិត្យផាសៈនិងវេទនាលើរាងកាយយើងឃើញវេទនាកើតរលត់ទៅតាមហេតុបច្ច័យរបស់វាឃើញលក្ខណៈប្រែប្រួលមិនទៀងរបស់វេទនាម្ដងចុកកជើងម្ដងចុកគល់ភ្លៅម្ដងចុកចង្កេះម្ដងចុកស្មាម្ដងចុកកញ្ចឹងកប្រែប្រួលកើតរលត់កើតរលត់ចតុកៈទី2គឺការពិនិត្យខ្យល់ដង្ហើមជាមួយនឹងការពិនិត្យវេទនាការមើលវេទនាជាមួយនឹងខ្យល់ដង្ហើមយើងមើលវេទនាហើយយើងសម្រាកក្នុងការមើលមកដឹងខ្យល់ដង្ហើមវិញចូលដឹងថាចូលចេញដឹងថាចេញចូលវែងដឹងថាចូលវែងចេញវែងដឹងថាចេញវែងចូលខ្លីដឹងថាចូលខ្លីចេញខ្លីដឹងថាចេញខ្លីចតុកៈទី3ចតុកៈទី3គឺការពិនិត្យចិត្តពិនិត្យចិត្តជាមួយនឹងការដឹងខ្យល់ដង្ហើមពិនិត្យចិត្តគឺយើងពិនិត្យចរន្តលំហូរនៃគំនិតគឺបរិយុទ្ធានកិលេសបរិយុទ្ធានកិលេសគឺជានិវរណៈ5ដែលវាផុសចេញមកឲ្យយើងគិតចឹងសម័យណាដែលលោភៈកើតឡើងដឹងកើតឡើងដោយហេតុណាដឹងទោសៈកើតឡើងដឹងកើតឡើងដោយហេតុណាដឹងរលត់ទៅដោយហេតុណាដឹងមោហៈកើតឡើងដោយហេតុណាដឹងរលត់ទៅដោយហេតុណាដឹងយើងមើលលោភៈទោសៈមោហៈដែលជាកាមឆន្ទៈព្យាបាទៈអត្តចៈកុកចៈថៃនមិទ្ធៈនិងវិជិកិច្ឆានិវរណៈ5គឺជាបរិយុទ្ធានកិលេសកិលេសកើតនៅក្នុងគំនិតយើងដឹងទាន់ដឹងទាន់ចិត្តគិតដឹងប្រភេទរបស់គំនិតគំនិតគ្មានខ្លួនឯងទេវាពឹងអាស្រ័យអារម្មណ៍ចេតសិកនិងចិត្តធ្វើការបង្កើតជាគំនិតគំនិតគ្មានខ្លួនឯងទេ វាមិននៅក្រោមអំណាចយើងបង្គាប់បញ្ជាមិនបានមានហេតុបច្ច័យឲ្យវាកើតវាកើតជាគំនិតគិតឡើងយើងគឺសតិសតិដឹងទាន់គំនិតដឹងទាន់ហើយលះគំនិតចោលកុំជាប់ស្អិតជាមួយគំនិតដែលនាំឲ្យវង្វេងរាយមេកាន់តែខ្លាំងដឹងត្រឹមតែគំនិតគំនិតចិត្តចេតសិកអារម្មណ៍បង្កើតគំនិតមិនមែនយើងទេមិនមែនយើងទេវាជាកិច្ចរបស់ចិត្តកិច្ចរបស់ចិត្តមាន14យ៉ាងបដិសន្ធិកិច្ចភវង្គកិច្ចទស្សនកិច្ចសាវនកិច្ចឃាយនកិច្ចសាយនកិច្ចភោសនកិច្ចអាវចនកិច្ចសម្បដិឆនកិច្ចសន្តិរណកិច្ចវោថវនកិច្ចជវនកិច្ចតទីលំបនកិច្ចនិងជុតិកិច្ចមិនមែនយើងទេវាជាកិច្ចការរបស់ចិត្តយើងតាមដឹងទាន់គំនិតជាមួយនឹងការដឹងខ្យល់ដង្ហើមចិត្តមួយលេចឡើងដឹងដឹងហើយយើងប្រឡែងចោលប្រមូលចិត្តមើលខ្យល់ដង្ហើមវិញចតុកៈទី4នៃអានាបានុសតិគឺការពិចារណាធម៌ជាមួយនឹងខ្យល់ដង្ហើមយើងអាចលើកធម៌ណាមួយយកមកពិចារណាឲ្យច្បាស់ដែលមានខណ្ឌ5ធាតុ18អាយតនៈ12សច្ចៈ4ឥន្ទ្រី22បដិច្ចសមុបាទ12ត្រូវជា73អារម្មណ៍យកមកពិចារណាឲ្យជាក់ច្បាស់ឧទាហរណ៍រូបនេះជីវិតនេះគឺជាខណ្ឌ5ដែលមានរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌដែលបើពោលដោយន័យពីរគឺមានរូបខណ្ឌនិងនាមខណ្ឌរូបខណ្ឌស្ថិតនៅក្នុងក្រោមអំណាចត្រៃលក្ខធម៌រូបាំងអនិច្ចំរូបាំងទុក្ខំរូបាំងអនត្តាវេទនាអនិច្ចំវេទនាទុក្ខំវេទនាអនត្តាសញ្ញាអនិច្ចំសញ្ញាទុក្ខំសញ្ញាអនត្តាសង្ខារទុក្ខំសង្ខារអនិច្ចំសង្ខារទុក្ខំសង្ខារអនត្តាវិញ្ញាណអនិច្ចំវិញ្ញាណទុក្ខំវិញ្ញាណអនត្តាយើងអាចពិចារណាឲ្យយល់ហេតុអីរូបាំងអនិច្ចំហេតុអីរូបប្រែប្រួលផ្លាស់ប្ដូរមិនទៀងទាត់ធម្មជាតិណាពូនផ្ដុំកកើតធម្មជាតិនោះបែកធ្លាយទៅវិញជាធម្មតាយ៉ាងកញ្ចិសមុទយធម្មាសពន្តាំងនិរោធធម្មន្តិកើតមកជាកូនងារូបភាពកូនងាស្លាប់បាត់ទៅ ក៏តាំងនៅក្នុងរូបភាពកុមារាកុមារីក៏ស្លាប់បាត់ទៅតាំងនៅក្នុងរូបភាពជំទង់វ័យជំទង់ក៏ស្លាប់បាត់ទៅចូលដល់ពេញវ័យពេញវ័យហើយក៏ស្លាប់បាត់ទៅកើតរូបភាពពូមីងហើយស្លាប់បាត់ទៅចូលដល់រូបភាពអ៊ំប្រុសអ៊ំស្រីហើយក៏ស្លាប់បាត់ទៅដល់រូបភាពតាយាយរូបកកើតហៅថាឧបច្ចយរូបរូបតាំងនៅហៅថាសន្តតិរូបរូបចាស់ទ្រុឌទ្រោមក្រំគ្រាហៅថាចរតារូបនិងរូបបែកធ្លាយហៅថាអនិច្ចតារូបកើតឡើងហើយតែងតែចាស់តែងតែឈឺតែងតែស្លាប់តែងតែព្រាត់ប្រាសទៅមិនអាចតាំងនៅក្នុងសភាពដើមបានធម្មជាតិណាពូនផ្ដុំកកើតធម្មជាតិនោះមិនអាចតាំងនៅក្នុងសភាពដើមបានឡើយតែងប្រែប្រួលផ្លាស់ប្ដូរមិននៅក្រោមអំណាចយើងបង្គាប់បញ្ជាមិនបានកើតឡើងហើយតែងតែចាស់តែងតែឈឺតែងតែស្លាប់តែងតែព្រាត់ប្រាសទៅកើតឡើងហើយចង់បានរបស់ណាបានដូចចិត្តក៏ទុកព្រោះត្រូវពិបាកថែទាំនិងត្រូវគេរឹបយកចង់បានរបស់ណាមិនបានដូចចិត្តក៏ទុកជួបសត្វសង្ខារជាទីស្រឡាញ់ក៏ទុកព្រោះត្រូវព្រាត់ប្រាសទៅជួបសត្វសង្ខារមិនជាទីស្រឡាញ់ក៏ទុកព្រោះត្រូវទើសទាស់នឿយណាយចិនឆ្អន់ទុក្ខៈទុក្ខំទុកតាមផ្លូវកាយហើយទុកតាមផ្លូវចិត្តទៀតទីបំផុតទុកទាំងអស់ហ្នឹងគឺមកពីការប្រកាន់ឧបាទានខន្ធ5ជាមេទុកយើងពិចារណាហត់យើងឈប់ពិចារណាហើយសង្ងំជាមួយការដឹងខ្យល់ដង្ហើមសង្ងំសម្រាកជាមួយខ្យល់ដង្ហើមនេះឈ្មោះថាសតិប្បដ្ឋាន4មូលប្រជុំចុះនៅក្នុងភ្នែនអានាបាតែមួយអត្តបាតធម៌4អធិបាតធម៌4ក៏កើតឡើងនៅក្នុងភ្នែនអានាបាតែមួយខ្យល់ដង្ហើមចូលមួយប្រកបដោយបុណ្យ4គឺឆន្ទៈវិរិយៈចិត្តវិមង្សាឆន្ទៈគឺសេចក្តីពេញចិត្តនៅក្នុងការបដិបត្តិធម៌វិរិយៈគឺសេចក្តីព្យាយាមក្នុងការបដិបត្តិធម៌ចិត្តៈគឺជាការតម្កល់ចិត្តមាំនៅក្នុងព្រះកម្មដ្ឋានវិមង្សាគឺបញ្ញាចូលរួមលះគំនិតដែលជាប់ស្អិតគំនិតដែលរីមាយដង្ហើមចូលមួយប្រកបដោយអធិបាតធម៌4ចេញមួយប្រកបដោយអធិបាតធម៌4ហើយយើងព្យាយាមអប់រំកាយចិត្តឲ្យតាំងនៅក្នុងសិលដើម្បីឲ្យកិច្ចបដិបត្តិរបស់យើងកាន់តែរឹងមាំគឺសមសមប្រធាន4ព្យាយាមសម្លាប់បាបចាស់អំពើអាក្រក់ដែលធ្លាប់ធ្វើឈប់ធ្វើទៀតរារាំងបាបថ្មីអំពើអាក្រក់ថ្មីថ្មីកុំធ្វើរក្សាកុសលចាស់អំពើល្អដែលធ្លាប់ធ្វើហើយព្យាយាមរក្សាវាឲ្យគង់ចម្រើនកុសលថ្មីអំពើល្អថ្មីថ្មីដែលយើងមិនទាន់បានធ្វើត្រូវខំពង្រីកឲ្យធំឡើងទីបំផុតអានិសង្ស5យ៉ាងកើតឡើងគឺឥន្ទ្រិយ5ឥន្ទ្រី5មានសទ្ធាវិរិយៈសតិសមាធិបញ្ញាសទ្ធាការជឿជាក់ទៅលើកិច្ចបដិបត្តិការយល់ច្បាស់ជំនឿចិត្តទៅលើការបដិបត្តិធម៌នាំឲ្យមានការព្យាយាមវិរិយៈការព្យាយាមបដិបត្តិនាំឲ្យសតិកាន់តែមានកម្លាំងសតិកាន់តែរឹងមាំសមាធិការតម្កល់ចិត្តស្មើនិងស្មើក្នុងអារម្មណ៍តែមួយជាមួយនឹងបញ្ញាគឺវិបស្សនាពិចារណាឃើញលក្ខណៈ ប្រែប្រួលមិនទៀងជាទុក្ខជាអនត្តាដង្ហើមចូលមួយប្រកបដោយអតិបាតធម៌4ចេញមួយប្រកបដោយអតិបាតធម៌4នាំឲ្យមានអានិសង្ស5យ៉ាងគឺឥន្ទ្រី5ពលៈ5ពលៈគឺជាកម្លាំងកាលណាឥន្ទ្រី5រត់ស្មើមានរសតែមួយគឺយើងថ្លឹងថ្លែងដោយសតិឲ្យសទ្ធានិងបញ្ញាមានកម្លាំងស្មើគ្នាឲ្យសមាធិនិងវិបស្សនាមានកម្លាំងស្មើគ្នាឥន្ទ្រី5នឹងរត់មានរសតែមួយមគ្គផលកើតឡើងពលៈគឺកម្លាំង5យ៉ាងកាន់តែមានកម្លាំងរហូតដល់សតិយើងរឹងមាំសតិមុតស្រួចរឹងមាំអាចកាត់គំនិតរាយមាយមិនច្របូកច្របល់វាคล้ายជាសតិសម្ពោឆង្គៈគឺសតិដែលនាំឲ្យមានចំណែកក្នុងការត្រាស់ដឹងសតិសម្ពោឆង្គៈកើតឡើងពីកម្លាំងសតិប្បដ្ឋាន4នៅក្នុងភ្នែនអានាបានាំឲ្យคล้ายទៅជាធម្មវិជ្ជៈសម្ពោឆង្គៈគឺការពិចារណាធម៌នាំឲ្យមានចំណែកដល់ការត្រាស់ដឹងទីបំផុតវិរិយៈសម្ពោឆង្គៈគឺសេចក្តីព្យាយាមនាំទៅកាន់ការត្រាស់ដឹងការព្យាយាមពិចារណាធម៌នាំឲ្យកើតបិតិសម្ពោឆង្គៈសេចក្តីឆ្លែកឆ្អែតថ្លានៅក្នុងការត្រាស់ដឹងបស្សតិបស្សទ្ធិសម្ពោឆង្គៈសេចក្តីស្ងប់ស្ងាត់នៅក្នុងចំណែកនាំឲ្យមានការត្រាស់ដឹងសមាធិសម្ពោឆង្គៈគឺការតម្កល់ចិត្តមុតមាំនៅក្នុងកិច្ចបដិបត្តិរបស់ខ្លួននាំឲ្យសមាធិមានចំណែកនាំឲ្យមានការត្រាស់ដឹងនិងឧបេក្ខាសម្ពោឆង្គៈចិត្តជាកណ្ដាលមិនធ្លាក់ក្នុងអភិជានិងទោមនស្សមិនស្រឡាញ់ស្អប់ឧបេក្ខាសម្ពោឆង្គៈគឺឧបេក្ខានាំឲ្យមានចំណែកដល់ការត្រាស់ដឹងពោឆង្គៈ7កើតឡើងហូរហែការចម្រើនសតិប្បដ្ឋាន4តាមខ្យល់ដង្ហើមអានាបានសតិនាំឲ្យកើតអធិបាតធម៌4សមប្រធាន4ឥន្ទ្រី5ពលៈ5ពោឆង្គៈ7កើតចម្រើនឡើងការចម្រើនរឿយរឿយរបស់សតិប្បដ្ឋាន4របស់ខ្យល់អានាបានាំឲ្យមគ្គអង្គ8ចម្រើនឡើងការពិចារណាលះគំនិតជាប់ស្អិតការពិចារណាត្រូវគឺសមាសង្កបៈត្រេះរិះត្រូវគឺត្រេះរិះចេញចាកកាមត្រេះរិះរលាស់គំនិតជាប់ស្អិតត្រេះរិះមិនឲ្យកើតកំហឹងត្រេះរិះលះការព្យាបាទគឺជាសមាសង្កបៈនាំឲ្យសមាទិដ្ឋិការយល់ត្រូវកើតឡើងសមាទិដ្ឋិសមាសង្កបៈមូលប្រជុំចុះនៅក្នុងភ្នែនអានាបាតែមួយការបិទមាត់មិននិយាយជាសមាវាចាការងារដ៏ប្រពៃគឺការងារសមថវិបស្សនាសមាកមន្តៈការចិញ្ចឹមជីវិតត្រូវគឺមិនមានការលក់សាច់លក់អាវុធលក់គ្រឿងស្រវឹងលក់គ្រឿងថ្នាំពឹសថ្នាំពុលនៅក្នុងភ្នែនអានាបាតែមួយសមាអាជីវៈក៏កើតឡើងសិលបរិសុទ្ធស្អាតនៅក្នុងភ្នែនអានាបាគឺសមាវិចាសមាកមន្តៈសមាអាជីវៈសេចក្តីព្យាយាមដ៏ប្រពៃគឺសមាវិយមៈកើតឡើងគឺជាសេចក្តីព្យាយាមនៅក្នុងកម្មដ្ឋានអានាបានុសតិ សមាវិយមៈគឺជាសមាប្រធាន4នេះឯងសមាសតិគឺសតិប្បដ្ឋាន4នេះឯងសមាសមាធិគឺការតម្កល់ចិត្តដ៏ប្រពៃនៅក្នុងភ្នែនកម្មដ្ឋានទីបំផុតពោធិបក្ខយធម៌37ប្រការដែលមានសតិប្បដ្ឋាន4សមាប្រធាន4អធិបាតធម៌4សមាប្រធាន4ឥន្ទ្រី5ពលៈ5ពូឆង្គៈ7និងមគ្គអង្គ8មូលប្រជុំចុះនៅក្នុងភ្នែនព្រះអានាបានុសតិកម្មដ្ឋានទើបព្រះសម្មាសម្ពុទ្ធទាំងឡាយព្រះអង្គត្រាស់ដឹងនៅក្រោមមលោកពោធិព្រឹក្សលើរតនបល្ល័ង្កដោយព្រះកម្មដ្ឋានអានាបានុសតិនេះឯងយោសនិសណោវរៈពោធិមូលេមេរੰសសេនੰមហតੰវិជយោសម្ពោធិមេកញ្ឆេអនន្តញាណោលោកតមោតាំងបណាមាមិពុទ្ធាំគឺព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងលើរតនបល្ល័ង្កក្រោមលពោធិព្រឹក្សដោយព្រះកម្មដ្ឋានអានាបានុសតិកាយកាយានុបស្សនាសតិប្បដ្ឋានគឺការមើលខ្យល់ដង្ហើមការមើលខ្យល់ដង្ហើមឈ្មោះថាជាពួកកាយានុបស្សនាសតិប្បដ្ឋានការពិនិត្យវេទនានៅលើរាងកាយជាមួយខ្យល់ដង្ហើមឈ្មោះថាវេទនានុបស្សនាសតិប្បដ្ឋានការពិនិត្យមើលចិត្តដំណើរគំនិតក្នុងចិត្តគឺចិត្តតានុបស្សនាសតិប្បដ្ឋានដែលមាននិវរណៈ5ដែលមានអកុសលមូល12មានលោភៈទោសៈមោហៈចិត្តនៅមានចិត្តដទៃប្រសើរជាងគឺនៅមានចិត្តស្ងប់ពួកមហកតចិត្តគឺពួកឈានចិត្តពួកចិត្តយើងដឹងចិត្តល្អចិត្តមិនល្អពួកធម្មានុបស្សនាសតិប្បដ្ឋានគឺការពិចារណាធម៌ជាមួយនឹងការសម្រាកពិនិត្យខ្យល់ដង្ហើមសូមអំណាចពុទ្ធានុភាពធម្មានុភាពសង្ឃានុភាពអំណាចព្រះសព្វញ្ញតិញ្ញាណអំណាចបុណ្យដែលយើងខ្ញុំបានបំពេញហើយសូមតាំងនៅក្នុងរាងកាយនេះសូមឲ្យបដិបត្តិជាសុខត្រាស់ដឹងឆាប់ធម៌ណាដែលអាត្មាអញបានឃើញហើយចូលរលត់ចុះសូមឃើញធម៌ថ្មីអកុសលមូលអកុសលចេតសិកទាំង14ចូលរលត់តាមលំដាប់សូមឲ្យសោភនចេតសិក25កើតឡើងតាមលំដាប់និងតាំងនៅដើម្បីឲ្យជាក់ច្បាស់នៅព្រះនិព្វានសាធុសាធុសាធុបើកភ្នែកសឹមសឹមអកុសលហេឡូហេឡូបាទបាទខ្ញុំនៅខេត្តដល់ល្ងាចប្រហែលម៉ោង5ម៉ោង6បានទៅដល់ផ្ទះវិញបាទបាទ